តែចម្រើនពរញាតិញោមជាពុទ្ធបរិស័ទបងប្អូនប្រុសស្រីគ្រប់គ្រងទាំងអស់ពរនេះគឺជាសកម្មភាពដែលព្រះសង្ឃវត្តនិគ្រតវ័នកុលតឹងក៏ដូចជាពុទ្ធបរិស័ទអញ្ជើញមកតាមខេត្តរាជធានីភ្នំពេញបកណ្ណាគុណចាស់គ្រប់ព្រះអង្គបាននិមន្តមកពីប្រទេសក្រៅមានប្រសង់ពីប្រទេសភូមាប្រទេសស្រីលង្កាក៏ដូចជាប្រទេសឡាវហើយនឹងគណៈកុនចាស់គ្រប់ព្រះអង្គជាច្រើនទៀតបងដែលនិមន្តមកដើម្បីដង្ហែនៅព្រះបរមស្រីរុក្ខធាតុក៏ដូចជាព្រះពោធិព្រឹក្សនឹងដែលដង្ហែមកអំពីប្រទេសស្រីលង្កាហើយប្រសង់វត្តនិគ្រតវ័នកុលតតឹងបានរៀបចំដើម្បីទទួលនៅព្រះបរមធាតុក៏ដូចជាព្រះពោធិព្រឹក្សដែលប្រសង់ប្រទេសស្រីលង្កាបានប្រគេនហើយដើម្បីបានមកតម្កល់ទុកនៅវត្តនិគ្រតវ័នកុលតឹងសម្រាប់ជាទីសក្ការៈបូជានៃពុទ្ធបរិស័ទព្រះជាណាចក្រកម្ពុជាយើងដែលជាអ្នកជ្រះថ្លាក្នុងព្រះពុទ្ធសាសនាហើយយើងមើលសកម្មភាពទាំងនេះនេះគឺជាប្រសង់ប្រទេសស្រីលង្កាក៏ដូចជាប្រសង់ដែលនិមន្តមកពីប្រទេសភូមាឬក៏ឡាវហើយនឹងបន្ទូចាតិកាវត្តនិគ្រតវ័នកុលតឹងគ្រូសូត្រឆ្វេងស្ដាំប្រធារានុត្រៈគ្រប់ព្រះអង្គទាំងអស់ញាតិញោមពុទ្ធបរិស័ទកំពុងតែទទួលនៅព្រះបរមធាតុដើម្បីអរតនីយន្តកានលើបោះសបុកដើម្បីដង្ហែនៅព្រះបរមធាតុក៏ដូចជាព្រះសិរីពោធិព្រឹក្សនិងញាតិញោមពុទ្ធបរិស័ទទស្សនាហើយក៏កើតចិត្តជ្រះថ្លាញ៉ាំងសេចក្តីជ្រះថ្លារីករាយដោយការដែលយើងបាននឹករលឹកអំពីគុណនៃព្រះសម្មាសម្ពុទ្ធអ្វីត្បិតតែព្រះអង្គទ្រង់បរិណិព្វានទៅក៏ពិតមែនក៏បន្សល់នៅព្រះធាតុក៏ដូចជាព្រះពោធិព្រឹក្សដែលជាតំណាងសម្រាប់ឲ្យពុទ្ធបរិស័ទយើងធ្វើសក្ការៈបូជាទាំងក្រហមទាំងបព្វជិតដូច្នេះសេចក្តីជ្រះថ្លាកើតឡើងចំពោះបុគ្គលណាក៏បុណ្យកុសលចម្រើនចំពោះបុគ្គលនោះដូច្នេះញាតិញោមពុទ្ធបរិស័ទទាំងអស់គ្នាប៉ុណ្ណាយើងមិនបានជឿញមកក្តីឬក៏បានមកក្តីនឹងឯងបានឃើញសកម្មភាពមានប្រសង់មានគណៈគុណចាស់គ្រប់ព្រះអង្គពុទ្ធបរិស័ទនឹងដោយការធ្វើនៅសេចក្តីល្អមានការជ្រះថ្លាក្នុងការដង្ហែក្នុងការគោរពបូជាចំពោះព្រះសម្មាសម្ពុទ្ធយើងក៏កើតចិត្តជ្រះថ្លាក៏ប្រព្រឹត្តទៅជាបុណ្យកុសលយ៉ាងច្រើនប៉ុណ្ណេះញាតិញោមពុទ្ធបរិស័ទនឹងជើញមកពីភ្នំពេញពុទ្ធបរិស័ទអញ្ជើញមកពីទិសផ្សេងៗប៉ុមកជុំគ្នាដង្ហែនៅព្រះបរមធាតុក៏ដូចជាព្រះពោធិព្រឹក្សប៉ុហ្នឹងហើយដែលដង្ហែចេញមកពីប្រទេសស្រីលង្កាដើម្បីបានប្រគេនប្រសង់វត្តនិគ្រតវ័នកុលតឹងក៏ដូចជាការរៀបចំមកដើម្បីបានជាទីសក្ការៈនៃពុទ្ធបរិស័ទទាំងអស់ព្រោះដែលបានជ្រះថ្លាក្នុងពុទ្ធសាសនាជាប្រក្តីពុទ្ធបរិស័ទរាល់ថ្ងៃសិលឬក៏ថ្ងៃបុណ្យផ្សេងផ្សេងគឺពុទ្ធបរិស័ទបានជួយមកមានផ្កាមានគ្រឿងសក្ការៈបូជាគោរពឲ្យស្ដាប់ធម៌ទេសនា
ក៏ប្រព្រឹត្តទៅជាបុណ្យកុសលច្រើនផងនេះគឺជាសកម្មភាពដង្ហែផងឥឡូវហ្នឹងក៏ក្បួនដង្ហែចេញពីភូមិកោះក្របីសង្កាត់ព្រៃថ្មីខណ្ឌច្បារអំពៅរាជធានីភ្នំពេញផងហ្នឹងហើយនៅក្នុងរាជធានីភ្នំពេញដែរណាវត្តនិគ្រូតវ័នកុលតឹងញាណមពុតបលស័តខ្លះក៏ថាវត្តហ្នឹងនៅឯណាគឺវត្តនេះបើនិយាយពីដើមថាស្ថិតនៅភូមិកោះក្របីសង្កាត់ព្រៃថ្មីខណ្ឌច្បារអំពៅរាជធានីភ្នំពេញបងហ្នឹងហើយជាទីជ្រះថ្លាជាទីរីករាយនៃពុទ្ធបរិស័ទយើងទាំងអស់គ្នាប៉ុណ្ណាហ្នឹងហើយឃើញក្បួនដង្ហែឃើញការរៀបចំប្រព្រឹត្តទៅជាបុណ្យកុសលយ៉ាងច្រើនពរចឹងសូមអនុមោទនាអនុមោទនាជ្រះថ្លាក្នុងការដង្ហែនៅព្រះបរមធាតុក៏ដូចជាព្រះសរីពោធិព្រឹក្សដែលបានយាងមកបដិស្ថានຕົកនៅវត្តនៃក្រុតវ័នកុលតឹងគួរឲ្យជាទីជ្រះថ្លានៃពុទ្ធបរិស័ទទាំងអស់គ្នាប៉ុណ្ណាសូមអនុមោទនាអនុមោទនាជ្រះថ្លានឹងការបំពេញនូវសេចក្តីល្អទាំងអស់គ្នាពោសូមអនុមោទនាអញ្ចឹងញាតិញោមពុទ្ធបរិស័ទកណកុនចាស់គ្រប់ព្រះអង្គនឹងទស្សនានៅសកម្មភាពដែលបានជាងនៅព្រះបរមស្ថានក៏ដូចជាព្រះសរីរុក្ខធាតុនៅវត្តនៃក្រុតវ័នកុលតឹងដែលមានការដង្ហែមកយ៉ាងគួរឲ្យជាទីជ្រះថ្លាបងយ៉ាងសូមពុទ្ធបរិស័ទជ្រះថ្លាអនុមោទនាគឺសេចក្តីសុខដល់ទេវតានិងមនុស្សទាំងឡាយប្រមាណបំបានព្រោះហេតុដូច្នេះហើយក៏រីករាយត្រេកអរជ្រះថ្លាដល់នៅព្រះពុទ្ធព្រះធម៌ព្រះសង្ឃឥឡូវក្បួនរបស់យើងក៏បានមកដល់ខាងមុខទិសខាងកើតនៃព្រះត្រៃរតនចេតិយហើយញាតិញោមមានការបំរងគ្រឿងក្រអូបផ្សេងៗសម្រាប់បាយបូជាបាទណាបាទបូជាបានដែរត្រៀមទៅហើយទៅyeah.
ទនីណាពុទ្ធបរិស័ទគណៈកុនចាស់គ្រប់អង្គបានទស្សនាហើយនេះក៏ខ្ញុំគណៈធម្មភាពដោយសេចក្តីជ្រះថ្លាក៏មានផ្កាសម្រាប់បូជាដោយព្រះបរមធាតុក៏ដូចជាព្រះសារីពោធិព្រឹក្សនឹងញាតិញោមពុទ្ធបរិស័ទទស្សនាហើយឃើញក៏មានសេចក្តីជ្រះថ្លាយ៉ាងក្រៃលែងផងចឹងដូចជាការដែលយើងជ្រះថ្លានឹងលើកមកហើយថាការបូជាចំពោះព្រះពុទ្ធបូជាចំពោះព្រះធម៌បូជាចំពោះព្រះសង្ឃដោយសេចក្តីជ្រះថ្លាពេញចិត្តនឹងឯងក៏ប្រព្រឹត្តទៅជាបុណ្យកុសលយ៉ាងច្រើនចឹងសូមពុទ្ធបរិស័ទទាំងអស់គ្នាប៉ុណ្ណាឃើញហើយក៏តម្កល់ចិត្តជ្រះថ្លានៅក្នុងការជ្រះថ្លាហើយក៏ថ្ងៃនេះក៏ជាថ្ងៃដែលមានការសូត្រមន្តណាបន្តមកក៏នឹងមានប្រពនៅពិធីបុណ្យមហាវិសាខបូជានៅវត្តនិគរតវនកុលតឹងផងដែរនេះគឺពិធីទទួលនៅព្រះបរមពោធិព្រឹក្សក៏ដូចជាព្រះសិរីរុក្ខធាតុនឹងដែលមានកម្មវិធីប្រគល់ប្រគេនដល់បគូចាតិកាវត្តនិគរតវនកុលតឹងដើម្បីຕົកធ្វើជាទីសក្ការៈបូជាសូមអនុមោទនាជ្រះថ្លាបសូមអនុមោទនានឹងឯកាដែលប្រសងប្រទេសស្រីលង្កាក៏ដូចជាប្រទេសភូមាបានប្រកបកម្មវិធីគណៈកុនចាស់គ្រប់អង្គបានទទួលនឹងការដែលព្រះបរមពោធិព្រឹក្សគ្រូចាតិកាវត្តនិគរតវ័នកុលតឹងគ្រូសោតឆ្លេស្នាមបានទទួលដើម្បីធ្វើទីកន្លែងនេះជាទីសក្ការៈបូជាចឹងយើងគោរពបូជាមានព្រះពោធិព្រឹក្សមានព្រះចេតិយនិងតម្កល់នៅព្រះសិរីរុក្ខធាតុប្រព្រឹត្តទៅជាបុណ្យកុសលច្រើនប៉ុណ្ណាក៏ចឹងសូមអនុមោទនាthat
ជ្រះថ្លាក្នុងការប្រពធ្វើនៅកម្មវិធីទទួលនៅព្រះបរមសារីរិកធាតុក៏ដូចជាព្រះពោធិព្រឹកនឹងបានបញ្ចប់មួយវគ្គហើយញាតិញោមពុទ្ធបរិស័ទចឹងការប្រពធ្វើកម្មវិធីនេះក៏សូមប្រមូលនៅបុណ្យកុសលទាំងអស់ដែលខ្ញុំកណាអាត្មាភាពក៏ដូចជាប្រកណ្ណគុណចាស់គ្រប់ព្រះអង្គទាំងអស់ប៉ុណ្ណាដែលបំពេញនៅសេចក្តីល្អជ្រះថ្លាចំពោះព្រះសម្មាសម្ពុទ្ធក៏សូមប្រមូលបុណ្យកុសលប្រគេនដល់ប្រកណ្ណគុណចាស់គ្រប់ព្រះអង្គញាតិញោមពុទ្ធបរិស័ទទាំងអស់ដែលមិនបានអញ្ជើញមកឬក៏បានអញ្ជើញមកហើយទស្សនាម្ដងទៀតឃើញនៅសកម្មភាពនេះហើយក៏ជ្រះថ្លាចឹងក៏សូមប្រគេនបុណ្យនិងចែកបុណ្យឲ្យបានស្មើគ្នាប៉ុណ្ណាចឹងសូមប្រគេននិងចែកជូនបានស្មើគ្នាចឹងខ្ញុំកណ្ណអាត្មាភាពបានធ្វើនៅវីដេអូនេះក៏បានបញ្ចប់ត្រឹមប៉ុណ្ណឹងឯងណាចឹងគឺសូមខន្តេបេតោបើករណីមិនល្អអីបើអញ្ចឹងគឺសូមអរគុណនិងអរព្រះគុណយ៉ាងជ្រាលជ្រៅដែលបានទស្សនានៅក្នុងវីដេអូនេះផងដែរ